អ្នកទាំងអស់គ្នាជឿអត់ថានេះគឺជាមុខរបស់ខ្ញុំកាលពីមុនប៉ុន្តែមិនមែនខ្ញុំពីមុនទៀតទេអរគុណអេមេតដែលបានផ្ដល់ជូននៅមុខវត្តថ្មីឲ្យខ្ញុំខ្លាញ់អត់ខ្លាញ់បន្តិចមែនប៉ុន្តែបន្ទាប់ពីយើងចំណាយហើយគឺយើងទទួលបាននូវភាពស្អាតស្អាតដូចជាខ្ញុំអញ្ចឹងមានតែអេមេត clinic ទេដែលបានផ្ដល់ជូននូវភាពស្អាតស្អាតប្រកបអេមេត clinic សម្រាប់ជំនាញនិរន្តរ៍